អឺរ៉ុបខាងត្បូងអឺរ៉ុបខាងត្បូងជារួមមានប្រទេសជាច្រើនដែលស្ថិតនៅជាប់មហាសមុទ្រអាត្លង់ទិកនិងសមុទ្រមេឌីទែរ៉ាណេមិនតែប៉ុណ្ណោះតំបន់នេះត្រូវបានគេស្គាល់តាមរយៈអឺរ៉ុបខាងត្បូងគឺជាតំបន់ប្រវត្តិសាស្ត្រដ៏យូរលង់និងមានឥទ្ធិពលបំផុតមកលើវប្បធម៌លោកខាងលិចអឺរ៉ុបខាងត្បូងមានប្រហែល9ប្រទេសហើយប្រទេសដែលមានភាពលេចធ្លោជាងគេគឺប្រទេសអ៊ីតាលីនិងប្រទេសអេស្ប៉ាញប្រទេសអ៊ីតាលីសាធារណរដ្ឋអ៊ីតាលីមានរដ្ឋធានីឈ្មោះទីក្រុងរ៉ូមវាជាប្រទេសដែលមានសេដ្ឋកិច្ចធំជាងគេនៅអឺរ៉ុបខាងត្បូងដោយមាន GDP សរុបប្រមាណ2.3 trillion ដុល្លារជាមួយទំហំផ្ទៃដី301,340គីឡូម៉ែត្រការ៉េនិងមានប្រជាជនប្រហែល59លាន146,260នាក់គិតត្រឹមឆ្នាំ2025អ៊ីតាលីជាមជ្ឈមណ្ឌលនៃម៉ូដសម្លៀកបំពាក់និងឧស្សាហកម្មធុនធ្ងន់ប្រទេសអ៊ីតាលីមានព្រំដែនគោកជាមួយប្រទេសបារាំងនៅភាគខាងលិចប្រទេសស្វីសនិងអូទ្រីសនៅភាគខាងជើងប្រទេសស្លូវេនីនៅភាគខាងកើតនិងតំបន់ជុំវិញពីរគឺទីក្រុងវ៉ាទីកង់និងសាន់ម៉ារីណូប្រទេសនេះមានឧបទ្វីបដែលលាតសន្ធឹងចូលទៅក្នុងសមុទ្រមេឌីទែរ៉ាណេជាមួយនឹងជួរភ្នំអាល់នៅលើព្រំដែនភាគខាងជើងរបស់វាក៏ដូចជាកោះជិត800ជាពិសេសស៊ីស៊ីលីនិងសាឌីនីទី2ប្រទេសអេស្ប៉ាញព្រះរាជាណាចក្រអេស្ប៉ាញមានរដ្ឋធានីឈ្មោះទីក្រុងម៉ាឌ្រីតអេស្ប៉ាញមានផ្ទៃដីធំជាងគេបង្អស់នៅក្នុងតំបន់ដែលមានចំនួន505,990គីឡូម៉ែត្រការ៉េនិងមានប្រជាជនប្រហែល47លាន88,958នាក់គិតត្រឹមឆ្នាំ2025អេស្ប៉ាញមាន GDP សរុបចំនួន2.829ពាន់ពាន់លានដុល្លារសហរដ្ឋអាមេរិកអេស្ប៉ាញមានព្រំប្រទល់ជាប់នឹងប្រទេសបារាំងអង់ដូរ៉ានិងឈូងសមុទ្រប៊ីស្កាយនៅខាងកើតនិងខាងត្បូងជាប់សមុទ្រមេឌីទែរ៉ាណេនិងគីប្រាល់តានៅភាគខាងលិចជាប់នឹងប្រទេសព័រទុយហ្គាល់និងមហាសមុទ្រអាត្លង់ទិកទី3បណ្ដាប្រទេសសម្បូរទៅដោយកោះនិងឆ្នេរសមុទ្រប្រទេសក្រិចសាធារណរដ្ឋក្រិចមានរដ្ឋធានីគឺរដ្ឋធានីអាថែនប្រទេសក្រិចមានផ្ទៃដីចំនួន131,957គីឡូម៉ែត្រការ៉េនិងមានប្រជាជនប្រហែល9លាន938,844នាក់ទោះបីជាមាន GDP ត្រឹមប្រមាណ466.945ពាន់លានដុល្លារប៉ុន្តែប្រទេសក្រិចជាប្រទេសដែលសម្បូរតំបន់ទេសចរប្រវត្តិសាស្ត្រប្រទេសនេះស្ថិតនៅចុងខាងត្បូងនៃឧបទ្វីបបាល់កង់ដែលមានព្រំប្រទល់ជាប់នឹងប្រទេសអាល់បានីនៅភាគពាយ័ព្យប្រទេសម៉ាសេដូនខាងជើងនិងប៊ុលហ្គារីនៅភាគខាងជើងនិងប្រទេសទូគីនៅភាគខាងកើតសមុទ្រអេហ្កែនស្ថិតនៅភាគខាងកើតនៃដីគោកសមុទ្រអ៊ីយ៉ូនៀនស្ថិតនៅភាគខាងលិចសមុទ្រក្រេតនិងមេឌីទែរ៉ាណេនៅភាគខាងត្បូងទី4ប្រទេសព័រទុយហ្គាល់សាធារណរដ្ឋព័រទុយហ្គាល់មានរដ្ឋធានីឈ្មោះលីស្បោនមានផ្ទៃដីសរុបចំនួន156,597គីឡូម៉ែត្រការ៉េដែលមានប្រជាជនចំនួនប្រហែល10លាន411,834នាក់គិតត្រឹមឆ្នាំ2025ជាប្រទេសដែលមានទំហំសេដ្ឋកិច្ច556.383ពាន់លានដុល្លារប្រទេសនេះមានព្រំប្រទល់ជាប់នឹងប្រទេសអេស្ប៉ាញនៅភាគខាងជើងនិងភាគខាងកើតជាមួយនឹងកោះអាសូរ៉ូសនៅមហាសមុទ្រអាត្លង់ទិកទី5ប្រទេសសេប៊ីសាធារណរដ្ឋសេប៊ីមានរដ្ឋធានីឈ្មោះក្រាតប្រទេសនេះមានផ្ទៃដីសរុបចំនួន88,361គីឡូម៉ែត្រការ៉េមានប្រជាជនប្រហែល6លាន689,039នាក់ដែលមាន GDP សរុបចំនួន225.55ពាន់លានដុល្លារប្រទេសនេះមានទីតាំងស្ថិតនៅក្នុងតំបន់បាល់កង់មានព្រំប្រទល់ជាប់នឹងប្រទេសហុងគ្រីនៅភាគខាងជើងរូម៉ានីនៅភាគឦសានប៊ុលហ្គារីនៅភាគអាគ្នេយ៍ម៉ាសេដូនខាងជើងនៅភាគខាងត្បូងក្រូអាស៊ីនៅភាគពាយ័ព្យបូស្នីនិងហឺសេកូរីណានៅភាគខាងលិចម៉ុងតេនេក្រូនៅភាគនិរតីទី6ប្រទេសក្រូអាតសាធារណរដ្ឋក្រូអាស៊ីឬក្រូអាតមានរដ្ឋធានីឈ្មោះសាគ្រីបដែលមានផ្ទៃដីចំនួន56,554គីឡូម៉ែត្រការ៉េមានប្រជាជនប្រហែល3លាន848,160នាក់និងមាន GDP ចំនួន200.40ពាន់លានដុល្លារប្រទេសនេះមានព្រំប្រទល់ជាប់នឹងប្រទេសស្លូវេនីភាគពាយ័ព្យហុងគ្រីនៅភាគឦសានសេប៊ីនៅភាគខាងកើតបូស្នីនិងហឺសេកូវីណាម៉ុងតេនេក្រូនៅភាគអាគ្នេយ៍និងមានព្រំប្រទល់ដែនសមុទ្រជាមួយប្រទេសអ៊ីតាលីនៅភាគខាងលិចទី7បូរីវ៉ាទីកង់ប្រទេសនេះគឺជាប្រទេសតូចបំផុតនៅក្នុងលោក និងមានផ្ទៃដីចំនួន0.49គីឡូម៉ែត្រការ៉េតាមការប៉ាន់ស្មានប្រជាជនក្នុងឆ្នាំ2024មានចំនួន882នាក់ជារដ្ឋទីក្រុងអធិបតេយ្យដែលមិនមានសមុទ្រគ្រប់គ្រងដោយសម្ដេចប៉ាបវាជាតំបន់មួយនៅក្នុងទីក្រុងរ៉ូមនៃប្រទេសអ៊ីតាលីនិងបម្រើជាមជ្ឈមណ្ឌលរដ្ឋបាលនៃសាសនាកាតូលិកទី8ប្រទេសសាន់ម៉ារីណូសាធារណរដ្ឋសាន់ម៉ារីណូជាប្រទេសមួយដែលមិនមានព្រំដែនសមុទ្រនៅអឺរ៉ុបខាងត្បូងដែលហ៊ុមព័ទ្ធទៅដោយប្រទេសអ៊ីតាលីមានទីតាំងស្ថិតនៅគម្រាលភាគឦសាននៃភ្នំអាផេនីនវាជារដ្ឋខ្នាតតូចដែលធំជាងគេក្នុងចំណោមរដ្ឋតូចៗពីរនៅក្នុងប្រទេសអ៊ីតាលីដែលមួយទៀតគឺទីក្រុងវ៉ាទីកង់សាន់ម៉ារីណូមានផ្ទៃដីចំនួន61.19គីឡូម៉ែត្រការ៉េប្រទេសនេះមានប្រជាជនប្រហែល33,572នាក់គិតត្រឹមឆ្នាំ2025និងមាន GDP ចំនួន2.978ពាន់លានដុល្លារទី9ប្រទេសម៉ាល់តាសាធារណរដ្ឋម៉ាល់តាសុទ្ធសឹងតែជាគោលដៅទេសចរណ៍សំខាន់បំផុតប្រទេសនេះមានប្រជាជនចំនួន545,405នាក់និងមានផ្ទៃដីចំនួន316គីឡូម៉ែត្រការ៉េនិងមាន GDP ប្រហែល36.870ពាន់លានដុល្លារសហរដ្ឋអាមេរិកម៉ាល់តាម៉ាល់តាជាប្រទេសកោះមួយនៅអឺរ៉ុបខាងត្បូងមានទីតាំងនៅសមុទ្រមេឌីទែរ៉ាណេចន្លោះស៊ីស៊ីលីនិងអាហ្វ្រិកខាងជើងវាមានប្រជុំកោះមួយដែលមានចម្ងាយប្រហែល80គីឡូម៉ែត្រភាគខាងត្បូងប្រទេសអ៊ីតាលីចម្ងាយ284គីឡូម៉ែត្រភាគខាងកើតប្រទេសទុយនេស៊ីនិង333គីឡូម៉ែត្រភាគខាងជើងនៃប្រទេសលីប៊ី។